បេក្ខជនទី14គឺលោកអុកញ៉ាសុងសារ៉នអគ្គនាយករបស់ក្រុមហ៊ុន Emerurai ចា សូមគោរពដល់គណៈតបតីអាដាមលោកជំទាវបតកតិកាគណៈតបតីនិងបេក្ខជនទាំងអស់ដែលជាមិត្តភក្តិជាសហការីក៏ដូចជាបងប្អូនដល់សូមទៅពុតដល់ប្រសងណាខ្ញុំអត់បានមើលឃើញបាទថ្ងៃនេះខ្ញុំមានសេចក្តីទទួលរីករាយហើយលើកទី1ដែលបានចូលនៅក្នុងការជជែកដេញដោលហើយខ្ញុំមានក្តីរំភើបអត់បានរៀបចំអីដែលយើងត្រូវធ្វើខ្លួនទេនៅក្នុង debate នេះដោយសារតែជាលើកទី1ខ្ញុំឈ្មោះសុងសរនជាអគ្គនាយកក្រុមហ៊ុនអមរុរៃដែលជាក្រុមហ៊ុនកសិកម្មកែច្នៃអង្គមួយនៅកម្ពុជាហើយក៏ជាស្ថាបនិកមួយក្នុងការបង្កើតឲ្យមានសហព័ន្ធស្រងកនៅក្នុងកម្ពុជាយើងផងដែរថ្ងៃនេះខ្ញុំមានប topic ប្រធានបទចង់និយាយហ្នឹងគឺចង់និយាយរឿងការចែករំលែកទៅលើវិស័យកសិកម្មជាពិសេសដល់កសិករដែលមានបញ្ហាប្រឈមក្នុងនាមយើងជាផ្នែកនាំក្រុមហ៊ុនមួយយើងមានតួនាទីមួយដើម្បីចូលរួមកែលម្អនិងដោះស្រាយហើយសប្តាហ៍ខ្ញុំបានចូលរួមច្រើននៅក្នុងការងារផ្នែកខាងកសិករដែលមានបញ្ហាតម្លៃសើចចោលថោកដែលយើងបានឃើញកន្លងមកអញ្ចឹងជាការពិតគឺគ្រប់គ្នាមិនអាចធ្វើឡើងដោយឯកឯងទេគឺយើងត្រូវធ្វើដោយមានផែនការរួមចំមួយត្រឹមត្រូវសប្តាហ៍ការដឹកនាំមួយដែលយើងមើលទៅមិនអាចទទួលបានជោគជ័យគឺយើងខ្វះនៅការសិក្សាឲ្យបានស៊ីជម្រៅពីផលប៉ះពាល់ពីផលលំបាកនៃការដាំដុះពីទិន្នផលពីគុណភាពនិងទីផ្សារខ្ញុំគិតថាថ្នាក់ដឹកនាំសម័យថ្មីគឺក្នុងសម័យបច្ចេកវិទ្យាដូច្នេះយើងត្រូវឲ្យខ្ញុំឲ្យកំណត់ពីរដែលយើងត្រូវយកមកពិចារណាគឺការកសាងបង្កើតថ្មីទី2គឺការចេះបង្វែរខ្លួនឲ្យជៀសផុតពីបញ្ហាផលិតផលដែលមានបញ្ហាទីផ្សារលើហៅ innovation and diversification កន្លងមកខាងក្រុមហ៊ុនអមរុរៃក្នុងនាមខ្ញុំជាប្រធានក្រុមហ៊ុនក៏ជាអគ្គនាយកគឺយើងបានរៀបចំរួចហើយក្នុងរយៈពេល1ឆ្នាំមុនម្លេះមកដល់ពេលនេះមកដល់ម៉ោងនេះក្រុមហ៊ុនអមរុរៃអត់ដែលមានបញ្ហាតរសោះ2 3ឆ្នាំនេះយើង grow ខ្លាំងទៀតចឹងក្រុមថាយើងបានឲ្យអនុសាសន៍មួយចំនួនដែរនៅក្នុងនាមជាអ្នករ៉ូស៊ីយើងបានផ្ដល់យោបល់មួយចំនួនដល់បញ្ហាកសិករខ្ញុំបានលើកពីបញ្ហាមួយគឺគ្រប់គ្រងគេហៅយុទ្ធនាការទិញស្រូវអង្ករខ្មែរគឺខ្ញុំអ្នកប្រផុសមុនគេខ្ញុំបានលើកទី2គឺគោលនយោបាយទិញតាមរយៈអាដាមសុញ្ញថលកាលពីដើមឆ្នាំ2016ហ្នឹងគឺយើងបានលើកកញ្ចប់ថវិកា30លានយើងបានលើកសំណើជាច្រើនទៀតដែលរួមទាំងការលើកត្បិតកោចូលការជួយឲ្យមានផែមានឃ្លាំងបញ្ចុះតម្លៃគិសនីគឺខ្ញុំបានចូលរួមច្រើនណាស់នៅក្នុងការងារហ្នឹងក៏ប៉ុន្តែជាអកុសលដោយសារតែយើងមិនមានលទ្ធភាពជំរុញឲ្យបានជោគជ័យនៅពេលហ្នឹងប៉ុន្តែយើងបានជោគជ័យនៅក្នុងខែ8ខែ9នេះអញ្ចឹងយើងនឹងប្រើកញ្ចប់ទី2នេះលុយយើងប្រមាណគឺខ្ញុំគិតថាយើងមានដែលអាចដោះស្រាយបានក៏ប៉ុន្តែយើងនៅខ្វះការសាមគ្គីអញ្ចឹងខ្ញុំគិតថាត្រូវនាំយើងត្រូវតែមានការធ្វើម៉េចឲ្យមានការសាមគ្គីដោយតម្លាភាពមានការជជែកវែកញែកឲ្យបានច្បាស់លាស់ពីនីតិវិធីជៀសវាងការយល់ច្រឡំយើងក៏ត្រូវគិតដល់ចំណុចទី3មួយទៀតពីព្រោះជួនកាលលុយ20លានដុល្លារมันអាចដោះស្រាយស្រង់ស្ថានភាពនឹងបានទេពីព្រោះយើងដឹងហើយសម្ពាធប្រទេសណាក៏ដោយគឺគេមានកញ្ចប់ថវិកាមិនក្រោម200លានដុល្លារទេប្រទេសថៃជិត1000លានដុល្លារក្នុងមួយឆ្នាំបើដូចយើងមិនប្រើលុយយើងកញ្ចប់ណាមួយទី3ដែលយើងអាចទប់បានទេគឺធ្វើឲ្យវិស័យយើងទាំងមូលអាចដួលរលំជាពិសេសកសិករវាអាចប៉ះពាល់ដល់ស្ថាប័នម៉ាក្រូហិរញ្ញវត្ថុដូចដែលឲ្យអនុទានពីចំណុចកសិករគឺគាត់ត្រូវការបង់ទូទាត់ការប្រាក់ឲ្យដែលឡែកងាកមកស្ដីថាការបន្តវិញនេះខ្ញុំចង់ចែករំលែកថាកសិករយើងមិនត្រូវដាំដោយដូចគ្នាទេខ្ញុំបានឃើញកំហុសជាច្រើនដែលធ្វើឡើងគឺការដាំដោយគ្នា
អញ្ចឹងខ្ញុំជាសហគ្រិនមួយខ្ញុំដើរច្រើនគឺយើងមិនចង់ឲ្យមានការដាំដូចគ្នាទេយើងធ្វើអ្វីដែលប្លែកល្អជាងគេយើងត្រូវសិក្សាអំពីការគូប្រជែងយើងមិនអាចធ្វើផលិតផលអង្គររបស់យើងថាអង្គរម្លីយើងល្អបានទេយើងត្រូវចេះ diversification diverse យើងមិនអាចទៅទីផ្សារអឺរ៉ុបយើងមិនអាចទៅផ្សារចិនបានដល់មុខទេតែយើងត្រូវការទីផ្សារណាដែលអាចទទួលនៅអង្គរយើងនឹងបានទៀតដូចជាទីផ្សារសារ៉ុមរិចជាដើមបាត់ថ្ងៃនេះយើងមានឱកាសរបស់យើងជាធម្មតាថានាំយើងត្រូវចេះឆោតយកឱកាសយើងឃើញមានការប្រើសារជាតិពលមួយចំនួនទៅលើអង្គរវៀតណាមបើសិនជាយើងមានប្រព័ន្ធសុខស្ងាយខ្លាំងយើងមានយន្តការខ្លាំងយើងអាចបញ្ជ្រាបបានដើម្បីទាញយកទីផ្សារសារ៉ុមរិចនេះខ្ញុំសូមចូលរួមមួយទៀតគឺការសិក្សាអំពីការផ្លាស់ប្ដូរគឺថាជាទូទៅការផ្លាស់ប្ដូរបរិបទកើតឡើងស្ទើរតែគ្រប់នីតិនៅក្នុងទីផ្សារជួញដូរទំនិញដូចជាកសិកម្មនេះបើយើងមិនមានការផ្លាស់ប្ដូររៀបចំខ្លួនតាន់ទេយើងនឹងដើរក្រោយគេមួយជំហានហើយហើយយើងនឹងទទួលរងប៉ះពាល់ផលប៉ះពាល់ខ្លាំងសពថ្ងៃខ្ញុំសូមជម្រាបថាបើអឺរ៉ុបគេបិទមិនឲ្យយើងចូលបង់ពន្ធដោយគេគឺយើងសរោយើងអត់មានចាញ់រួចទេហើយបើមិនជឿសាកមើលតើព្រោះយើងបានដឹងច្បាស់នៅទៅសហគមន៍អឺរ៉ុបគេមានគោលការណ៍ច្រើនអញ្ចឹងជាសរុបមកដោយសារពេលវេលាខ្លីគឺខ្ញុំសូមសង្ខេបថាដើម្បីដឹកនាំនៅក្នុងអ្នកបន្តវេនថ្មីគឺយើងត្រូវចេះកំណត់ពីរគឺទី1គឺការច្នៃប្រឌិតទី2គឺការធ្វើ diversification ដើម្បីឲ្យក្រុមហ៊ុនឬក៏ស្ថាប័នឬក៏ផ្នែករបស់យើងនឹងទទួលបានជោគជ័យពិតប្រាកដមួយជៀសផុតពីហានិភ័យជាពិសេសលើវិបត្តិដែលមានដល់សប្តាហ៍ថ្ងៃនេះបាទសឹងខ្ញុំសូមអរគុណច្រើនបាទអរគុណតាមបីមោតំណភាពតអត់ដងអូដងនៃគ្រូសាខ្ញុំនឹងមនុស្សជាតិ